Bao giờ đây ở khía ní cái chi motor buộc phở thô 18V boost ដែលថ្ងៃនេះយើងមកបកប្រអប់ហើយទៅតេស្តកម្លាំងខាងក្រៅផ្ទាល់តែម្ដងប៉ុន្តែខ្ញុំសូមបញ្ជាក់តិចម៉ូទ័រដែលខ្ញុំកំពុងតែបើកប្រអប់នេះបាទមួយនេះគឺជាប្រភេទម៉ូទ័រថ្មីហើយម៉ូទ័រដែលយើងនឹងតេស្តនោះគឺប្រភេទម៉ូទ័រផ្សេងមួយទៀតដែលសម្រាប់តែតេស្តអញ្ចឹងម៉ូទ័រពីរផ្សេងគ្នាទេបាទខ្ញុំកាត់ចូលគ្នានេះគឺដោយសារតែខ្ញុំចង់ឲ្យបងប្អូនទាំងគ្នាមើលក្នុងប្រអប់ហើយទៅមើលនៅខាងក្រៅផ្ទាល់ទៀតអញ្ចឹងយើងបានទាំងបែបប្រអប់បានទាំងមើលកម្លាំងផ្ទាល់បាទនេះគឺជាប្រភេទថ្ម4 ampere ដែលយើងកំពុងតែដាក់ចូលម៉ូទ័រតែដោយសារខ្ញុំថតដៃមួយខាងរៀងពិបាកដាក់តិចតែឥឡូវអីជាប់ហើយយើងសេរីដៃមកមូចិត្តវិញឲ្យតឹងវិញបាទតកាន់ទៅខាងក្រៅហើយគ្នាខ្ញុំគាត់អ្នកនឹងតេស្តកម្លាំងផ្ទាល់ខ្ញុំអ្នកថតម្ដងត្រូវដៃទៅខាងមើលទៅម្ដងអូខេ